សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះថ្ងៃនេះខ្ញុំចែករំលែកនៅចំណុចទាំង5ដែលជាកំហុសហើយបងប្អូនមិនគួរធ្វើជាពិសេសគឺបងប្អូនថ្មីសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន Subscribe Channel របស់ខ្ញុំបងប្អូនអាចចុច Subscribe Channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះពាក់ព័ន្ធទៅនឹងការរកលុយពី YouTube ក៏ដូចជាការលើកទឹកចិត្តផ្សេងពីខ្ញុំប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អីផ្សេងអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងឆ្លើយតបនៅ comment របស់បងប្អូនប្រសិនបើ comment នោះវែងពេកខ្ញុំនឹងបង្កើតវីដេអូឬក៏ផលិតវីដេអូដើម្បីបកស្រាយនៅរាល់ comment របស់បងប្អូន YouTube គឺជាដំណើរផ្សងព្រេងមួយដ៏វែងឆ្ងាយដែលបងប្អូនត្រូវតែព្យាយាមអត់ធ្មត់និងតស៊ូពីព្រោះថានៅពេលដែលបងប្អូនព្យាយាមអត់ធ្មត់និងតស៊ូជាមួយ YouTube នៅពេលដែលគ្រប់គោលការណ៍ 1000 Subscriber និង 4000 ម៉ោងបងប្អូននឹងទទួលបានចំណូលពិតប្រាកដពី YouTube ត្រឡប់មកវិញថ្ងៃនេះទៀតដែរខ្ញុំនឹងបង្ហាញបងប្អូននៅគន្លឹះទាំង5នៅចំណុចទាំង5ដែលបងប្អូនមិនគួរធ្វើនៅក្នុងឆ្នាំ2021នេះជាពិសេសគឺបងប្អូនថ្មីដែលទើបតែចាប់ផ្ដើមនេះតែម្ដងខ្ញុំដឹងថាបងប្អូនពិតជាចង់ជោគជ័យបានឆាប់បងប្អូនពិតជាចង់ទទួលបាន1000 Subscriber និង 4000 ម៉ោងបានយ៉ាងលឿនជាទីបំផុតប៉ុន្តែបងប្អូនត្រូវតែដឹងថាអ្វីក៏វាត្រូវការពេលវេលាភាពជោគជ័យត្រូវការពេលវេលាភាពជោគជ័យមិនមែនយើងចំណាយលុយទៅហើយយើងទទួលបានភាពជោគជ័យមកភ្លាមនោះទេពេលខ្លះយើងចំណាយលុយជារឿងដែលត្រឹមត្រូវប៉ុន្តែពេលខ្លះការចំណាយលុយរបស់យើងក៏ធ្វើឲ្យយើងខាតបង់ផងដែរសង្ឃឹមថាបងប្អូនអរគ្នានឹងមើលវីដេអូរបស់ខ្ញុំមួយនេះចាប់ពីចំណុចទី1រហូតដល់ចំណុចទី5ហើយបន្ទាប់ពីនេះទៅបងប្អូននឹងមានការគិតប្លែកនិងការគិតថ្មីបន្ថែមទៀតពាក់ព័ន្ធទៅនឹងការអភិវឌ្ឍ Channel YouTube របស់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលទើបតែចាប់ផ្ដើមដំបូងជាការផ្ដល់យោបល់របស់ខ្ញុំក៏ដូចជាការលើកទឹកចិត្តរបស់ខ្ញុំគឺវីដេអូរបស់បងប្អូនសូមកុំឲ្យវែងពេកវីដេអូរបស់បងប្អូនចាប់ពី3នាទីទៅ15នាទីគឺជារឿងដែលល្អបំផុតកាលណាបងប្អូនធ្វើវីដេអូវែងពេក viewer របស់បងប្អូនឬក៏ audience របស់បងប្អូនទស្សនិកជនរបស់បងប្អូនដែលគាត់ចូលមកមើលវីដេអូរបស់បងប្អូនគាត់មានអារម្មណ៍ថាចំណាយពេលរបស់គាត់ជាច្រើននៅក្នុងវីដេអូរបស់បងប្អូនមួយនេះដូចគ្នានេះផងដែរខ្ញុំលើកឧទាហរណ៍ដូចជាគូសង្សារឬក៏យើងទើបតែស្រឡាញ់គ្នាផ្សេងបើសិនបើយើងអាសាជួបគ្នាពេកយើងច្រើនតែនិយាយថាជួបដដែលទៅវាធ្វើឲ្យអស់អារម្មណ៍ដូចដែលខ្ញុំបានបញ្ជាក់អញ្ចឹងថាវីដេអូរបស់អ្នកនរគ្នាគួរតែ3នាទីឬក៏5នាទីគឺជារឿងដែលល្អបំផុតនេះគឺជាចំណុចទី1ដែលខ្ញុំអាសាឃើញបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនថ្មីដែលទើបចាប់ផ្ដើមហ្នឹងគឺគាត់ផលិតវីដេអូចន្លោះពី20នាទីទៅ30នាទីហើយបងប្អូនតែងតែសួរខ្ញុំថាតើវីដេអូប៉ុណ្ណាទើបល្អវីដេអូប្រវែងណាទើបល្អវីដេអូប្រវែងណាទើប YouTube rankតាមពិតវីដេអូប្រវែងណាវីដេអូប្រហែលនាទីក៏ YouTube rank ដែរប៉ុន្តែខ្ញុំ suggest ខ្ញុំផ្ដល់យោបល់ទៅដល់បងប្អូនអរគ្នាថាវីដេអូដែលល្អបំផុតគឺចន្លោះពី3នាទីទៅដល់15នាទីគឺជាវីដេអូដែលមាន view ច្រើនជាទីបំផុតនេះគឺធ្វើឲ្យទី1ធ្វើឲ្យ viewer របស់យើងគាត់អត់ចំណាយពេលមើលវីដេអូរបស់យើងយូរណាការដែលចាប់ផ្ដើម YouTube ថ្មីគឺទាមទារការយកចិត្តទុកដាក់ទាមទារការវិនិយោគខ្លួនឯងទាមទារពេលវេលាទាមទារការសិក្សាស្វែងយល់រៀនសូត្រអញ្ចឹងទាំងអស់នឹងឯងគឺអាច keep ឲ្យបងប្អូនអាច move forward អាចរំកិលខ្លួនអាចធ្វើឲ្យ channel របស់បងប្អូន grow បានដូច្នេះទាមទារការអត់ធ្មត់និងទាមទារការយកចិត្តទុកដាក់មែនទែនពាក់ព័ន្ធទៅនឹងវិធីសាស្ត្រនិងដូចជាបច្ចេកទេសនៅក្នុងការធ្វើ YouTube ចំណុចទី2ខ្ញុំឃើញបងប្អូន design thumbnail ហើយនិង title មិនល្អមិនទាក់ទាញchannel បងប្អូនភាគច្រើនដែលជា channel ថ្មីហើយបងប្អូនតែងតែ comment ឲ្យខ្ញុំចូលទៅ recommend channel របស់បងប្អូនហ្នឹង channel ខ្លះដែលគាត់ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំស្ទើរតែ 100% ខ្ញុំតែងតែចូលទៅមើលវីដេអូរបស់គាត់ហើយខ្ញុំឃើញ channel ខ្លះគឺអត់ទាំងមានវីដេអូដល់10វីដេអូផងហើយគាត់ comment ថាគាត់អត់មាន view គាត់ធ្លាក់ viewគាត់អត់ឡើង subscriber អីផ្សេងហ្នឹងទាំងអស់ហ្នឹងឯងគឺសិតតែពាក់ព័ន្ធទៅនឹង thumbnail ហើយនឹង title កាលណាបងប្អូន design thumbnail អត់ល្អឬក៏យើងហៅថា design thumbnail ទៅតាមការនឹកឃើញធ្វើឲ្យតែរួចពីដៃការដាក់ចំណងជើងក៏ដូចគ្នាសរសេរខ្លីពេកចំណងជើងដែលមិនមានភាពតាក់ទាញចំណងជើងដែលអត់ធ្វើឲ្យអ្នកដែលគាត់អានហ្នឹងគាត់ចាប់អារម្មណ៍ថាគាត់ចូលទៅមើល
ឬក៏គាត់មិនចង់ចូលទៅមើលអ្នកនរគ្នាដែរមើលកាសែតអត់អ្នកនរគ្នាយកកាសែតឬក៏ទស្សនាវដ្តីមកមើលឬក៏អ្នកនរគ្នាឃើញនៅតាម social media មួយចំនួនគេទៅសេចំណងជើងហើយគេធ្វើឲ្យយើងចង់ click ទៅចូលទៅក្នុងវីដេអូហ្នឹងតែម្ដងហើយបើចំណងជើងនៅលើកាសែតវិញកាលណាយើងមើលទៅគឺចង់ឲ្យយើងអានអត្ថបទហ្នឹងតែម្ដងណាដូចជាគេនិយាយគេដាក់ចំណងជើងមកកណាត់ហើយគេចុចដើម្បីឲ្យយើងឆ្ងល់ថាតើនៅក្នុងអត្ថបទកាសែតរបស់គេហ្នឹងចង់និយាយពីអីខ្ញុំចង់ឲ្យបងប្អូនអស់គ្នាសិក្សាស្វែងយល់ហើយនឹងរៀន invest ខ្លួនឯងទៅលើពេលវេលាហ្នឹងតិចម្ដងពីព្រោះអាហ្នឹងគឺជារឿងសំខាន់ណាកាលណា thumbnail អត់ល្អកាលណា title អត់ល្អគឺយើងអត់មាន click through rate ទេកាលណាយើងផុសវីដេអូទៅអត់មានអ្នក click បានន័យថាយើងចាញ់ហើយនៅក្នុងវីដេអូនៅក្នុង game ហ្នឹងអញ្ចឹងនៅក្នុង YouTube ដែលខ្ញុំឧស្សាហ៍និយាយថា YouTube គឺជា game គឺជាការលេង game បើសិនជាមានអ្នក click ទៅលើ game របស់យើងទៅលើវីដេអូរបស់យើងទៅលើតាម thumbnail របស់យើងនឹងបានកាន់តែច្រើននោះយើងគឺជាអ្នកឈ្នះនៅក្នុង game នេះអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នារៀន design thumbnail ធ្វើយ៉ាងណាឲ្យអក្សរច្បាស់ផុសល្អចំណែក title គឺសរសេរយ៉ាងណាដើម្បីឲ្យមានភាពទាក់ទាញឲ្យឆ្ងល់តើធ្វើដូចម្ដេចឬក៏វិធីសាស្ត្រដើម្បីឬក៏ឧបករណ៍នេះនិងឧបករណ៍នោះខុសគ្នាបែបណាខ្ញុំនៅមានឧទាហរណ៍ច្រើនទៀតហើយដោយសារពេលវេលាខ្លីខ្ញុំនឹងបញ្យល់បងប្អូនទាំងអស់គ្នាបើសិនជាមានពេលវេលាថ្ងៃណាមួយវែងខ្ញុំនិយាយតែពីរឿង thumbnail និង title នេះសុទ្ធដើម្បីឲ្យអ្នកនរគ្នាអាចកាន់តែស៊ីជម្រៅកាន់តែច្បាស់បន្ថែមទៀតនៅក្នុងចំណុចទី2នេះគឺខ្ញុំមានរឿង3តូចៗនៅក្នុងនេះគឺ thumbnail title ហើយនិង topic បងប្អូនត្រូវចាប់អារម្មណ៍ពីរឿង topic របស់បងប្អូនដែរបើយើងនិយាយសាមញ្ញថាវាជាកន្លឹះតូចមួយទេ topic ប៉ុន្តែក៏វាអាចជួយឲ្យវីដេអូរបស់បងប្អូនរេងជួយឲ្យ channel ថ្មីអាចរីកចម្រើនលូតលាស់ផងដែរបងប្អូនត្រូវចាប់អារម្មណ៍ថាតើនៅក្នុងវីដេអូរបស់បងប្អូនទាំង10ដែលបងប្អូនបានផលិតចេញទៅដែលមាន content ខុសៗគ្នាតិចហ្នឹងតើវីដេអូ content ណាឬក៏ topic មួយណាដែលមាន view ច្រើនបំផុតបងប្អូនត្រូវតែចាប់អារម្មណ៍ទៅលើ topic ហ្នឹងហើយអាចនឹងផលិតវីដេអូលើក្រោយស្តៀងទៅនឹង topic ហ្នឹងចំណុចទី4បងប្អូនត្រូវតែចេះ edit វីដេអូដាច់ខាតគឺបងប្អូនត្រូវ invest ខ្លួនឯងទៅលើ edit វីដេអូខ្ញុំលើកទឹកចិត្តបងប្អូនវគ្គ short course វគ្គខ្លីៗដើម្បីរៀនក្នុងការកាត់តវីដេអូខ្លួនឯងបន្តិចម្ដងឬក៏អ្នកនរគ្នាបើអ្នកនរគ្នាពិបាកនៅក្នុងការរក course អ្នកនរគ្នាអាចសិក្សារៀនសូត្រពី YouTube Filmora Movavi video editor របស់ Microsoft Windows ណា Adobe Premiere បើសិនបើបងប្អូនម៉ាស៊ីន computer របស់បងប្អូនមានលទ្ធភាពអាច run ទៅដល់ Adobe Premiere ប៉ុន្តែខ្ញុំគិតថា Movavi ឬក៏ Filmora ឬក៏ video editor នៅក្នុង Windows 10គឺស័ក្តិសមសម្រាប់បងប្អូនធ្វើ YouTube ជាទីបំផុតសូម្បីតែខ្ញុំក៏ខ្ញុំប្រើ software ទាំង3ហ្នឹងដែរដោយខ្ញុំមានប្រើ Mac មួយទៀតអញ្ចឹងខ្ញុំប្រើ iMovie មួយទៀតខ្ញុំចូលចិត្ត software មួយណាខ្ញុំប្រើ software មួយហ្នឹងអញ្ចឹងបងប្អូនវិនិយោគបន្តិចម្ដងទៅលើរបៀបនៅក្នុងការកាត់តវីដេអូណាដាច់ខាតគឺបងប្អូនថ្មីត្រូវតែចំណាយពេលវេលាដើម្បីសិក្សារៀនសូត្រឡើងហ្នឹងសូមកុំមើលរំលងរឿងហ្នឹងជារឿងដែលសំខាន់បំផុតណាកំហុសរបស់ខ្ញុំ4-5 ឆ្នាំកន្លងមកគឺដោយសារខ្ញុំអត់បានស្វែងយល់ពីហ្នឹងឯងថតឲ្យផុសអញ្ចឹងធ្វើឲ្យ view របស់ខ្ញុំគឺអត់កើនទេហើយចំណុចទី5ដែលខ្ញុំផ្ដាំជាចំណុចចុងក្រោយសម្រាប់នឹងបងប្អូនដែលចាប់ផ្ដើម YouTuber ថ្មីណាមុននឹងនិយាយពីចំណុចទី5បងប្អូនថ្មីដែលកំពុងតែមើលវីដេអូរបស់ខ្ញុំបងប្អូនចង់សិក្សាស្វែងយល់ពី YouTube បន្ថែមទៀតនៅខាងក្រោម link description ខ្ញុំមានវីដេអូជាច្រើនខ្ញុំមាន link ជាច្រើនខ្ញុំមាន playlist ជាច្រើនពាក់ព័ន្ធនឹងការរកលុយពី YouTube ពី Facebook ក៏ដូចជាការលើកទឹកចិត្តផ្សេងពីខ្ញុំហើយខ្ញុំមាន channel CHON Veasna Thing មួយទៀតសម្រាប់ចែករំលែកពីមេរៀន Facebook ដូច្នេះបងប្អូនអាចចូលទៅមើលចង់សិក្សាស្វែងយល់បងប្អូនអាចចូលទៅមើលបានគ្រប់ពេលវេលាហើយជាក់ស្ដែងគឺpassion របស់ខ្ញុំគឺគោលបំណងរបស់ខ្ញុំចំណូលចិត្តរបស់ខ្ញុំគឺចង់ចែករំលែកនៅបទពិសោធន៍ដែលខ្ញុំមាននៅបទពិសោធន៍ដែលខ្ញុំដើរដួលកន្លងមកខ្ញុំចែករំលែកទៅបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាដើរដួលដូចជាខ្ញុំបន្តទៅទៀតខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានជោគជ័យហើយឆាប់ទទួលបានជោគជ័យទៀតបាទអញ្ចឹងចំណុចទី5ដែលខ្ញុំចែករំលែកទៅបងប្អូនទាំងអស់គ្នាខ្ញុំស្នើសុំទៅដល់បងប្អូនទាំងអស់គ្នាសូមមេត្តាកុំ sub for sub សូមមេត្តាកុំទិញម៉ោងសូមមេត្តាកុំទិញ subscriber មិនមែនថារឿងទាំង2រឿងទាំង3ហ្នឹងមិនល្អសម្រាប់ channel របស់បងប្អូនទេ
បាទគឺវាមានគុណសម្បត្តិនិងគុណវិបត្តិរបស់វាកាលណាបងប្អូនទិញ subscriber កាលណាបងប្អូនទិញម៉ោងនៅពេលដែលបងប្អូនគ្រប់គឺធ្លាក់ view នៅពេលណាដែលបងប្អូនអាចរកលុយបានធ្លាក់ view អញ្ចឹងកាលណាបងប្អូនធ្លាក់ view លុយក៏បងប្អូនរកអត់បានដែរបានពាណិជ្ជកម្មប៉ុន្តែ view អត់មានតើបងប្អូនមានចំណូលមកពីណាហើយកាលណាបងប្អូន sub for sub កាលណាបងប្អូន sub for sub ពេលដែលបងប្អូនគ្រប់ sub for sub ហើយកាលណា sub for sub មិនមែនជា real viewer របស់បងប្អូនមិនមែនជា viewer ពិតប្រាកដមិនមែនជា subscriber ពិតប្រាកដរបស់បងប្អូនអញ្ចឹងនៅពេលដែលបងប្អូន upload ទៅគឺអត់មាន view ដែរអញ្ចឹងធ្វើឲ្យបងប្អូនរកលុយអត់បានដូចគ្នានេះជាបណ្ដាំមួយទៀតរបស់ខ្ញុំជាចំណុចទី5ចុងក្រោយនិងបងប្អូនមិនគួរចំណាយពេលវេលាអត់ប្រយោជន៍ច្រើនពេកទេខ្ញុំចង់ឲ្យបងប្អូនចំណាយពេលវេលាដើម្បីអភិវឌ្ឍខ្លួនឯងទៅលើបច្ចេកទេសខ្ញុំនិយាយពីបច្ចេកទេសនៅក្នុងការប្រើប្រាស់បណ្ដាញសង្គម YouTube ខ្ញុំចង់ឲ្យបងប្អូនសិក្សាស្វែងយល់ពី Analytics ខ្ញុំចង់ឲ្យបងប្អូនសិក្សាស្វែងយល់អំពី YouTube Studio ខ្ញុំចង់ឲ្យបងប្អូនសិក្សាស្វែងយល់អំពីវីដេអូរបស់បងប្អូនធ្វើយ៉ាងណាឲ្យបងប្អូនអភិវឌ្ឍវីដេអូរបស់បងប្អូនកាន់តែប្រសើរឡើងពីបន្តិចម្ដងទៅបន្តិចម្ដងដើម្បីធ្វើឲ្យបងប្អូនឆាប់ជោគជ័យនៅក្នុងវិស័យ YouTube មួយនេះ